ក្រែនថារុស៊ីចង់បង្ខំឲ្យមានការធ្វើចំណាក់ស្រុកកាន់តែច្រើនទៅសហភាពអឺរ៉ុបដោយវាយប្រហាររោងចក្រធម្មពល ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរសេឡេនស្គីបានលើកឡើងកាលពីថ្ងៃព្រហស្បតិ៍ទី២០ខែតុលាថារុស្ស៊ីកំពុងវាយប្រហាររោងចក្រធម្មពលអ៊ុយក្រែនដោយសារតែពួកគេចង់បង្ខំប្រជាជនឲ្យចាកចេញពីផ្ទះរបស់ពួកគេហើយផ្លាស់ទីទៅភាគខាងលិចទៅកាន់ប្រទេសក្នុងសហភាពអឺរ៉ុបលោកសេឡេនស្គីបានបំផ្លាញរួចហើយប្រហែល១ភាគ៣នៃរោងចក្រធម្មពលរបស់ប្រទេសដែលបណ្ដាលឲ្យមានការដាច់ចរន្តអគ្គិសនី នឹងទឹកខណៈពេលរដូវរងាចូលមកដល់ស្របពេលដែលអ៊ុយក្រែនបានដាក់កម្រិតលើការប្រើប្រាស់អគ្គិសនីទូទាំងប្រទេសជាលើកដំបូងនៃថ្ងៃព្រហស្បតិ៍ទី២០ខែតុលាបន្ទាប់ពីការវាយប្រហារដោយមីស៊ីលនិងយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីបានបំផ្លាញរោងចក្រធម្មពលមួយចំនួនជុំវិញការដាក់កម្រិតការប្រើប្រាស់ធម្មពលនោះជំនួយការប្រធានាធិបតីអ៊ុយក្រែនបានលើកឡើងថាការផ្គត់ផ្គង់ធម្មពលនឹងត្រូវបានដាក់កម្រិតនៅចន្លោះម៉ោង៧ព្រឹ
ថាការផ្ដាច់ចរន្តអគ្គិសនីបណ្ដោះអាសន្នអាចធ្វើទៅបានប្រសិនបើប្រជាជនមិនកាត់បន្ថយការប្រើប្រាស់អគ្គិសនីខណៈរុស្ស៊ីបានបង្កើនការវាយប្រហារដោយមីស៊ីលនិងយន្តហោះគ្មានមនុស្សបើកលើហេដ្ឋារចនាសម្ព័ន្ធធម្មពលនិងទឹករបស់អ៊ុយក្រែនក្នុងរយៈពេលប៉ុន្មានថ្ងៃថ្មីៗនេះក្នុងសន្ទរកថាវីដេអូរបស់លោកកាលពីយប់ថ្ងៃពុធមេដឹកនាំអ៊ុយក្រែនរូបនេះបានបញ្ជាក់ថាមានការខូចខាតថ្មីចំពោះហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗកន្លែងធម្មពលចំនួន3ត្រូវបានបំផ្លាញដោយសត្រូវនៅថ្ងៃនេះយើងកំពុងរៀបចំសម្រាប់គ្រប់ប្រភេទនៃសេណារីយ៉ូនៅក្នុងទិដ្ឋភាពនៃរដូវរងាយើងសន្និដ្ឋានថាភេវរកម្មរុស្ស៊ីបានកំណត់គោលដៅវាយប្រហារលើកន្លែងធម្មពលហើយដោយមានជំនួយពីដៃគូយើងអាចបាញ់ទម្លាក់ 100% នៃមីស៊ីលនិងយន្តហោះគ្មានមនុស្សបើករបស់សត្រូវសេវាសង្គ្រោះបន្ទាន់បានប្រមានក្នុងសប្តាហ៍នេះថាទីក្រុងភូមិនិងទីក្រុងជាង 4,000 បានជួបប្រទះនឹងការដាច់ភ្លើងទន្ទឹមនឹងនោះលោកសេឡែនស្គីបាននិយាយនៅក្នុងសន្ទរកថាតាមវីដេអូទៅកាន់កិច្ចប្រជុំកំពូលរបស់សហភាពអឺរ៉ុបថាប្រទេសរុស្ស៊ីកំពុងបង្កឲ្យមានរលកថ្មីនៃការធ្វើចំណាកស្រុករបស់ប្រជាជនអ៊ុយក្រែនទៅកាន់បណ្ដាប្រទេសសហភាពអឺរ៉ុបលោកបានបន្ថែមថាភេវរកម្មរបស់រុស្ស៊ីប្រឆាំងនឹងគ្រឿងបរិក្ខារធម្មពលរបស់យើងគឺមានបំណងបង្កើតបញ្ហាជាច្រើនទាក់ទងនឹងអគ្គិសនីនិងកំដៅតាមដែលអាចធ្វើទៅបានសម្រាប់អ៊ុយក្រែនក្នុងរដូវស្លឹកឈើជ្រុះនិងរដូវរងានេះដូច្នេះហើយប្រជាជនអ៊ុយក្រែនកាន់តែច្រើននឹងផ្លាស់ទីទៅកាន់បណ្ដាប្រទេសក្នុងទ្វីបអឺរ៉ុបដទៃទៀតលើពីនេះលោកបានសង្កត់ធ្ងន់ថាជាការឆ្លើយតបប្រទេសសម្ព័ន្ធមិត្តគួរតែផ្ដល់ប្រព័ន្ធប្រឆាំងយន្តហោះបន្ថែមទៀតនិងដាក់ទណ្ឌកម្មបន្ថែមលើប្រទេសអ៊ីរ៉ង់ដែលផលិតយន្តហោះគ្មានមនុស្សបើកមួយចំនួនដែលទីក្រុងមូស្គូកំពុងប្រើប្រាស់អង្គការសហប្រជាជាតិបានបង្ហាញថាប្រជាជនអ៊ុយក្រែនចំនួន 7.7 លាននាក់ឬប្រហែល 19% នៃចំនួនប្រជាជនមុនសង្គ្រាមឥឡូវនេះកំពុងរស់នៅទូទាំងទ្វីបអឺរ៉ុបបន្ទាប់ពីបានភៀសខ្លួនពីការលុកលុយកាលពីថ្ងៃទី24ខែកុម្ភៈជនភៀសខ្លួនមួយចំនួនបានតស៊ូស្វែងរកការងារដែលមានប្រាក់ខែសមរម្យអ៊ុយក្រែនស្នើសុំប្រព័ន្ធការពារជាតិពីអ៊ីស្រាអែលខណៈក្រុងគៀវចោទអ៊ីរ៉ង់ថាផ្ដល់យន្តហោះគ្មានមនុស្សបើកដល់រុស្ស៊ីរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមីត្រូគូលេបាបាននិយាយកាលពីថ្ងៃប្រហ័សទី20ខែតុលាថាលោកបាននិយាយជាមួយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកយ៉ាលាផិនហើយបានពិភាក្សាលំអិតអំពីសំណើរបស់ទីក្រុងគៀវសម្រាប់ប្រព័ន្ធនិងបច្ចេកវិទ្យាការពារដែនអាកាសនិងមីស៊ីលលោកគូលីបាបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាខ្ញុំបានជូនដំណឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលអំពីការឈឺចាប់ដែលពិបាកនឹងពលរាការបាត់បង់អាយុជីវិននិងការបំផ្លិចបំផ្លាញដែលបណ្ដាលមកពីមីស៊ីលរុស្ស៊ីនិងយន្តហោះគ្មានមនុស្សបើកដែលផលិតដោយអ៊ីរ៉ង់ទោះបីជាអ៊ីស្រាអែលបានថ្កោលទោសការឈ្លានពានរបស់រុស្ស៊ីក៏ដោយក៏អ៊ីស្រាអែលបានអះអាងថាខ្លួននឹងមិនគត់ផ្គង់អាវុធដល់ទីក្រុងគៀវឡើយប្រទេសនេះបានផ្ដល់តែជំនួយមនុស្សធម៌ប៉ុណ្ណោះដល់ក្រុងគៀវដោយលើកឡើងពីបំណងប្រាថ្នាសម្រាប់បន្តកិច្ចសហប្រតិបត្តិការជាមួយទីក្រុងមូស្គូលើប្រទេសជិតខាងដែលរងការបំផ្លិចបំផ្លាញដោយសង្គ្រាមនិងដើម្បីធានាសុខុមាលភាពរបស់ជនជាតិឈ្វីមរបស់រុស្ស៊ីថ្មីៗនេះអ៊ីស្រាអែលបានផ្ដល់ជំនួយដល់អ៊ុយក្រែនក្រោយការវាយប្រហារតាមអាកាសរបស់រុស្ស៊ីដែលកំណត់គោលដៅលើជនស៊ីវិលការិយាល័យរបស់លោកឡាផេតបានបញ្ជាក់ថាមេដឹកនាំអ៊ីស្រាអែលបានរំលឹកឡើងវិញចំពោះការគាំទ្ររបស់អ៊ីស្រាអែលសម្រាប់អ៊ុយក្រែនហើយបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីទំនាក់ទំនងយោធារវាងអ៊ីរ៉ង់និងរុស្ស៊ី
ថ្មីថ្មីនេះអ៊ុយក្រែនបានអំពាវនាវឲ្យអង្គការសហប្រជាជាតិស៊ើបអង្កេតជុំវិញវត្តមានយន្តហោះគ្មានមនុស្សបឹងផលិតដោយអ៊ីរ៉ង់នៅក្នុងការវាយប្រហាររបស់រុស្ស៊ីលើអ៊ុយក្រែន ប៉ុន្តែអ្នកការទូតរុស្ស៊ីលោកឌីមីត្រីប៉ូលីយ៉ានស្គីបានបរិហាបាត់ចោតប្រកាន់គ្មានមូលដ្ឋាននេះដោយលើកឡើងថាយន្តហោះទាំងនោះមានភ្ជាប់ជាមួយនឹងអាសរបស់រុស្ស៊ីលោកបានប្រាប់អ្នកយកព័ត៌មានថាយន្តហោះគ្មានមនុស្សបើកដែលប្រើដោយកងទ័ពរុស្ស៊ីនៅអ៊ុយក្រែនត្រូវបានផលិតនៅក្នុងប្រទេសរុស្ស៊ីអ្នកទាំងអស់គ្នាមិនគួរមើលស្រាលសមត្ថភាពបច្ចេកវិទ្យានៃឧស្សាហកម្មយន្តហោះគ្មានមនុស្សបើករបស់រុស្ស
ជាតិនៅលើមូលដ្ឋានទ័ពនៅក្នុងប្រទេសអ៊ុយក្រែនលោកបានកត់សម្គាល់ថា UN មិនមានសិទ្ធិដើម្បីធ្វើការស៊ើបអង្កេតទេដោយហេតុថាអង្គការនេះមិនមែនជាផ្នែកនៃគណៈកម្មាធិការដាក់ទណ្ឌកម្មនោះទេលោកប៉ូលីយ៉ាន់ស្គីបានបន្ថែមទៀតថាប្រសិនបើលេខាធិការដ្ឋានអង្គការសហប្រជាជាតិលោកអេនតូនីញ៉ូ ហ្គូទេរេសនៅតែបន្តគម្រោងការស៊ើបអង្កេតនេះទីក្រុងមូស្គូនឹងត្រូវតែវាយតម្លៃលើកិច្ចសហការរវាងពួកគេសារជាថ្មីម្ដងទៀតខណៈដែលប្រធានអង្គការសហប្រជាជាតិរបស់អ៊ីរ៉ង់លោកអាមីសាអ៊ីនអ៊ីរ៉ាវ៉ានីក៏បានច្រានចោលការអះអាងដែលគ្មានមូលដ្ឋានច្បាស់លាស់លើការផ្ទេរយន្តហោះគ្មានមនុស្សបើកហើយបានគូបញ្ជាក់ផងដែរថាទីក្រុងតេហេរ៉ង់ចង់បានដំណោះស្រាយសន្តិភាពពីសង្គ្រាមអ៊ុយក្រែនគូបញ្ជាក់ផងដែរថាសហរដ្ឋអាមេរិកបារាំងអង់គ្លេសបានអំពាវនាវបើកកិច្ចប្រជុំបិទទ្វារនៃក្រុមប្រឹក្សាសន្តិសុខស្ដីពីការលក់យន្តហោះគ្មានមនុស្សបើកអ៊ីរ៉ង់ទៅឲ្យរុស្ស៊ីដែលប្រទេសទាំងបីបានអះអាងថាជាការរំលោភលើការរឹតបន្តឹងអាវុធរបស់អង្គការសហប្រជាជាតិលើប្រទេសអ៊ីរ៉ង់លើពីនោះសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានឲ្យដឹងថាខ្លួនមានភស្តុតាងដែរថាអ៊ីរ៉ង់ពិតជាបានផ្គត់ផ្គង់យន្តហោះគ្មានមនុស្សបើក Shahed 136ក្នុងតម្លៃទាបឲ្យទៅទីក្រុងមូស្គូប្រមុខទូរទស្សនជនជាទីមេត្រីពាក់ព័ន្ធទៅនឹងបញ្ហារុស្ស៊ីនិងអ៊ុយក្រែនដដែលដោយ Madagascar បណ្ដឹងរដ្ឋមន្ត្រីការបរទេសចេញពីដំណែងជំវិញការបោះឆ្នោតកោលទោសការបញ្ចូលទឹកដីអ៊ុយក្រែនរបស់រុស្ស៊ីMadagascar បណ្ដឹងរដ្ឋមន្ត្រីការបរទេសចេញពីដំណែងជំវិញការបោះឆ្នោតកោលទោសការបញ្ចូលទឹកដីអ៊ុយក្រែនរបស់រុស្ស៊ីប្រធានាធិបតី Madagascar លោក Andry Rajoelina បានបណ្ដឹងចេញរដ្ឋមន្ត្រីការបរទេសចេញពីដំណែងក្រោយរដ្ឋមន្ត្រីរូបនេះបានបោះឆ្នោតគ្រប់គ្រងកោលទោសការបញ្ចូលតំបន់អ៊ុយក្រែនពីសំណាក់ប្រទេសរុស្ស៊ីនៅឯការបោះឆ្នោតនៅអង្គការសហប្រជាជាតិមន្ត្រីជាន់ខ្ពស់ពីររូបនៅការិយាល័យរបស់ប្រធានាធិបតីបានប្រាប់សារព័ត៌មាន Reuters ថាលោក Richard Randrianan Rato ដែលជារដ្ឋមន្ត្រីការបរទេសត្រូវបានបណ្ដេញចេញពីតំណែងដោយសារលោកជាមនុស្សម្នាក់នៅក្នុងចំណោមអ្នកដែលបានបោះឆ្នោតគ្រប់គ្រងសេចក្តីសម្រេចដែលបានបញ្ជាក់ជាថ្មីអំពីអធិបតេយ្យភាពឯករាជ្យភាពឯកភាពនិងបូរណភាពទឹកដីនៃប្រទេសអ៊ុយក្រែនក្នុងព្រំដែនដែលទទួលស្គាល់ជាអន្តរជាតិរបស់ពួកគេការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែននៅឆ្នាំនេះបានធ្វើឲ្យប្រទេសអាហ្វ្រិកជាច្រើនស្ថិតនៅក្នុងជំហរការទូតដ៏តានតឹងមួយប្រទេសជាច្រើនមានប្រវត្តិស្មុគស្មាញនៃទំនាក់ទំនងជាមួយនឹងលោកខាងលិចនិងអតីតសហភាពសូវៀតក៏ដូចជាទំនាក់ទំនងសេដ្ឋកិច្ចដ៏សំខាន់ជាមួយរុស្ស៊ីពួកគេបានគេចវេះពីការប្រកាន់ភាគីនៅក្នុងសង្គ្រាមជាច្រើនដែលធ្វើឲ្យប្រទេសលោកខាងលិចមួយចំនួនខកចិត្តរដ្ឋមន្ត្រីដល់សប្តាហ៍មុនប្រទេស Madagascar ដែលតែងតែអនុបវាទនៅក្នុងការបោះឆ្នោតផ្សេងៗលើសេចក្តីសម្រេចតាក់ទងទៅនឹងវិបត្តិនៅអ៊ុយក្រែនបានបោះឆ្នោតគ្រប់គ្រងចំណាត់ការរបស់ UN ជុំវិញបញ្ហានេះលោក Nandria Mandrato បានបដិសេធមិនធ្វើអត្ថាធិប្បាយទេគូរំលឹកថាកាលពីថ្ងៃពុធទី12ខែតុលាមហាសន្និបាតអង្គការសហប្រជាជាតិឬហៅកាត់ថា UN បានថ្កោលទោសយ៉ាងលើសលប់ចំពោះការប៉ុនប៉ងបញ្ចូលខុសច្បាប់របស់រុស្ស៊ីនៃតំបន់ចំនួន4របស់ប្រទេសអ៊ុយក្រែនហើយបានអំពាវនាវឲ្យប្រទេសទាំងអស់មិនទទួលស្គាល់ការផ្លាស់ប្តូរមួយនេះដោយពង្រឹងភាពឯកោអន្តរជាតិខាងការទូតរបស់ទីក្រុងមូស្គូចាប់តាំងពីប្រទេសនេះបានឈ្លានពានប្រទេសជិតខាងមួយភាគ4នៃមហាសន្និបាតដែលមានសមាជិក193ប្រទេសដោយមានប្រទេសចំនួន43បានបោះឆ្នោតគ្រប់គ្រងនៅសេចក្តីសម្រេចបានបញ្ជាក់ជាថ្មីអំពីអធិបតេយ្យភាពឯករាជ្យភាពឯកភាពនិងបូរណភាពទឹកដីនៃប្រទេសអ៊ុយក្រែនក្នុងព្រំដែនដែលទទួលស្គាល់ជាអន្តរជាតិរបស់ពួកគេមានតែប្រទេសចំនួន4ប៉ុណ្ណោះដែលបានចូលរួមជាមួយនឹងរុស្ស៊ីនៅក្នុងការបោះឆ្នោតប្រឆាំងទៅនឹងសេចក្តីសម្រេចនេះរួមមានប្រទេសសេរីប្រទេសនីការាហ្កាប្រទេសកូរ៉េខាងជើងនិងបេឡារុសរីឯប្រទេសចំនួន35ផ្សេងទៀតបានអនុបវាទនៅក្នុងការបោះឆ្នោតរួមទាំងប្រទេសជាដៃគូយុទ្ធសាស្ត្ររបស់រុស្ស៊ីគឺប្រទេសចិនខណៈដែលប្រទេសផ្សេងទៀតមិនបានបោះឆ្នោតក្នុងនោះមានប្រទេសចំនួន18នៅក្នុងចំណោមប្រទេសទាំង35ដែលអនុបវាទក្នុងការបោះឆ្នោតកាលពីសប្តាហ៍មុនគឺជាប្រទេសនៅក្នុងទ្វីបអាហ្វ្រិកអាមេរិកកំពុងពិចារណាលើការផលិតអាវុធរួមគ្នាជាមួយតៃវ៉ាន់
រដ្ឋាភិបាលសហរដ្ឋអាមេរិកកំពុងពិចារណាលើផែនការផលិតអាវុធរួមជាមួយไต้หวันដែលជាកំណត់ផ្ដួចផ្ដើមមួយមានបំណងពន្យឺនការផ្ទេរអាវុធដើម្បីជំរុញការរារាំងរបស់ក្រុងតៃប៉េប្រឆាំងនឹងប្រទេសចិនលោករ៉ូបឺតហាមុនឆេមបឺប្រធានក្រុមប្រឹក្សាធុរកិច្ចអាមេរិកไต้หวันបានអះអាងថាវាជាផែនការដ៏សំខាន់ដើម្បីសម្រួលដល់ការផ្ទេរអាវុធទៅកាន់ไต้หวันយ៉ាងណាមិញលោកបានបន្ថែមថាភាគីទាំងសងខាងមិនទាន់កំណត់ប្រភេទអាវុធណាមួយដើម្បីផលិតរួមគ្នានោះទេបើទោះបីជាไต้หวันកំពុងត្រូវការគ្រាប់បែកបន្ថែមទៀតនិងបច្ចេកវិទ្យាមីស៊ីលក៏ដោយទន្ទឹមនឹងនេះលោកបានព្រមានថាកិច្ចសហប្រតិបត្តិការផលិតអាវុធនេះនឹងតម្រូវឲ្យអ្នកផលិតសភាវុធទទួលបានអញ្ញាប័នសហការផលិតពីនាយកដ្ឋានរដ្ឋនិងការពីជិនលោក Hammond Chamber បានលើកឡើងថារដ្ឋាភិបាលសហរដ្ឋអាមេរិកអាចនឹងមិនយល់ព្រមចេញអញ្ញាប័នផលិតរួមគ្នាដោយហេតុថាវាអាចនឹងនាំឲ្យមានផលវិបាកនៅក្នុងការអនុម័តបច្ចេកវិទ្យាដ៏សំខាន់ទៅក្នុងវេទិកាបរទេសដែលលោកអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបានឲ្យដឹងថាសហរដ្ឋអាមេរិកកំពុងសម្លឹងមើលគ្រប់មធ្យោបាយដើម្បីធានាឲ្យបាននូវការផ្ទេរសភាវុធយ៉ាងឆាប់រហ័សទៅកាន់ไต้หวันអ្នកនាំពាក្យរូបនោះបានថ្លែងយ៉ាងដូចនេះថាការផ្ដល់សភាវុធរបស់សហរដ្ឋអាមេរិកយ៉ាងឆាប់រហ័សទៅឲ្យไต้หวันជាកត្តាចាំបាច់បំផុតសម្រាប់សន្តិសុខរបស់ไต้หวันហើយយើងនឹងបន្តធ្វើការជាមួយឧស្សាហកម្មដើម្បីសម្រេចគោលដៅនោះគូបញ្ជាក់ផងដែរថាព័ត៌មាននៃផែនការនោះបានកាត់ឡើងបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអេនទូនីប្លិនកិនបានប្រាប់វេទិកាមួយនៅសាកលវិទ្យាល័យ Stanford កាលពីថ្ងៃច័ន្ទថាទីក្រុងប៉េកាំងបានបដិញ្ញាចិត្តបន្តការបង្រួបបង្រួមដោយសន្តិវិធីជាមួយไต้หวันនៅក្នុងរយៈពេលលឿនជាងការគ្រោងទុកពីមុនប៉ុន្តែក៏នឹងមិនបោះបង់សិទ្ធិលើការប្រើប្រាស់កម្លាំងយោធានោះឡើយប្រសិនបើចាំបាច់ជាលើកទី1ក្នុងប្រវត្តិសាស្ត្រអង់គ្លេសដែលមាននាយករដ្ឋមន្ត្រីដែលកាន់អំណាចបានតិចថ្ងៃបំផុតនោះគឺលោកស្រីលីស្ត្រាសដែលបានបបាយកំណត់ត្រាក្នុងនាមជានាយករដ្ឋមន្ត្រីអង់គ្លេសដែលកាន់អំណាចបានត្រឹមតែ44ថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកស្រីប្រកាសលាចោលពីតំណែងប្រមុខរដ្ឋាភិបាលអង់គ្លេសនេះគណៈបកអភិរិយនិយមដែលជាបកកាន់អំណាចបានចាប់ផ្ដើមនីតិវិធីនៅថ្ងៃសុក្រនេះដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីមកជំនួសលោកស្រីលីស្ត្រាសប្រធានក្រុមប្រឹក្សាកែតម្រង់ផ្ទៃក្នុងបកលោក Graham Brady បានសន្យាថាអង់គ្លេសនឹងមាននាយករដ្ឋមន្ត្រីថ្មីនៅចុងសប្តាហ៍ក្រោយតើគេអាចរើសនាយករដ្ឋមន្ត្រីថ្មីក្នុងរយៈពេលតែមួយសប្តាហ៍បានយ៉ាងម៉េចទៅបុប្ផាចាសសុជនិតដោយការបោះឆ្នោតកាលពីខែកក្កដាកន្លងទៅការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីនេះមិនមែនជាការបោះឆ្នោតថ្នាក់ជាតិដែលប្រជាជនអង់គ្លេសទូទាំងប្រទេសទៅបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីនោះទេវាគឺជាការបោះឆ្នោតនៅក្នុងជួរបកអភិរិយនិយមពីព្រោះថាបកនេះកំពុងតែមានសម្លេងភាគច្រើននៅឡើយនៅក្នុងសភានៅក្នុងករណីដែលនាយករដ្ឋមន្ត្រីលាឈប់ពីមុខតំណែងមុនចាប់អាណត្តិយ៉ាងដូចនេះគឺគណៈបកអភិរិយនិយមដែលជាបកកាន់អំណាចនឹងដែលមានសិទ្ធិសម្រាប់ជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីតាមរយៈការបោះឆ្នោតផ្ទៃក្នុងដើម្បីជ្រើសរើសមេដឹកនាំបកថ្មីមេដឹកនាំបកថ្មីនេះសុចនិតនឹងចូលកាន់តំណែងជានាយករដ្ឋមន្ត្រីអង់គ្លេសដោយស្វ័យប្រវត្តិអាចថានៅក្នុងរយៈពេលតែ4ខែប៉ុណ្ណោះសុចនិតគណៈបកអភិរិយនិយមអង់គ្លេសគឺបានបោះឆ្នោតផ្លាស់ប្តូរមេដឹកនាំបកដល់ទៅ2ដងលោកទី1គឺនៅពេលដែលលោក Boris Johnson ប្រកាសលាចោលពីតំណែងប្រធានបកដោយសារតែរឿងអាស្រូវភូតកុហកលួចជប់លៀងនៅក្នុងពេលដែលប្រទេសអង់គ្លេសកំពុងតែបិទគប់នៅក្នុងអំឡុងវិបត្តិ COVID លោកទី2នេះគឺលោកស្រី Liz Truss តែម្ដងដែលប្រកាសចោលចេញពីតំណែងនាយករដ្ឋមន្ត្រីដោយសារតែគម្រោងច្បាប់ហិរញ្ញវត្ថុដ៏អប្រជាប្រិយភាពរបស់លោកស្រីមួយវិញទៀតសុចនិតខុសពីការបោះឆ្នោតផ្ទៃក្នុងបកកាលពីខែកក្កដាកន្លងទៅដែលត្រូវការពេលវេលារាប់ខែការបោះឆ្នោតជ្រើសរើសបេក្ខជនប្រធានបកថ្មីលើកនេះដែលនឹងចូលកាន់តំណែងជានាយករដ្ឋមន្ត្រីថ្មីបន្តពីលោកស្រីលីត្រាសគឺថានឹងត្រូវពន្យាពេលវេលាមកនៅត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះមានន័យថាដើម្បីអាចចូលរួមនៅក្នុងការប្រកួតប្រជែងយកតំណែងប្រធានបកឬក៏នាយករដ្ឋមន្ត្រីបេក្ខជនគឺត្រូវរកសម្លេងគាំទ្ររបស់សមាជិកសភាមកពីគណៈបកអភិរិយនិយមយ៉ាងតិចណាស់100សម្លេងឲ្យបានត្រឹមថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយដោយសារតែគណៈបកអភិរិយនិយមមានសម្លេងសរុប357នៅក្នុងសភាយ៉ាងដូចនេះសុចនិតគេវិតម្លៃថានឹងមានតែបេក្ខជន3រូបប៉ុណ្ណោះនៅយប់ថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយសមាជិកសភាមកពីគណៈបកអភិរិយនិយមដដែលគឺនឹងបោះឆ្នោតរួមគ្នាដើម្បីជ្រើសរើសបេក្ខជនដែលលេចធ្លោម្នាក់នៅក្នុងករណីដែលបេក្ខជនម្នាក់ទទួលបានសម្លេងគាំទ្រផ្ដាច់មុខនៅសភានោះបេក្ខជនម្នាក់នោះនឹងត្រូវជ្រើសរើសជានាយករដ្ឋមន្ត្រីអង់គ្លេសភ្លាមតែម្ដង
ក៏ប៉ុន្តែនៅក្នុងករណីដែលមានបេក្ខជនពីររូបដែលមានសម្លេងគាំទ្រប្រហែលគ្នានោះគឺថាសមាជិកទាំងអស់របស់បកអភិរិយនិយមដែលមានចំនួនជាង 1,000,000 ដុល្លារសុចនិតចតើអ្នកណាដែលអាចចូលកាន់តំណែងនាយករដ្ឋមន្ត្រីអង់គ្លេសបន្តពីលោកស្រីលីស្ត្រាស់នោះបុប្ផាចាសុចនិតរហូតមកដល់ពេលនេះនៅមិនទាន់មានបេក្ខជនណាម្នាក់ដែលចេញមុខប្រកាសជាផ្លូវការឬក៏តំណែងនាយករដ្ឋមន្ត្រីអង់គ្លេសនៅឡើយទេក៏ប៉ុន្តែគេសង្កេតឃើញមានបេក្ខជនដែលមានសក្តានុពលបីរូបទី1គឺលោករីស៊ីសុណាក់ដើមកំណត់ឥណ្ឌាដែលជាមហាសេដ្ឋីហើយធ្លាប់ជាអតីតរដ្ឋមន្ត្រីហិរញ្
ជាមួយនឹងលោកស្រីលីត្រាសការពីខែកក្កដាកន្លងទៅលោកគឺជាបុគ្គលទី1ដែលសមាជិកសភាមកពីគណៈបកអភិរិយនិយមនឹងពេញចិត្តច្រើនជាងគេក៏ប៉ុន្តែលោកក៏បានចាញ់លោកស្រីត្រាសការពីខែកក្កដាដោយសារតែលោកបានទទួលសម្លេងគាំទ្រតិចនៅក្នុងចំណោមសមាជិកបកទាំងអស់ អ្នកវិភាគមួយចំនួនវាតម្លៃថាដោយមកពីមានការគ្រប់គ្រងច្រើនរបស់សមាជិកសភាមកពីគណៈបកអភិរិយនិយមយ៉ាងដូចនេះគឺថាលោករីស៊ីសុណាក់គឺនឹងអាចជាប់ឆ្នោតខ្លាយជាមេដឹកនាំបកហើយខ្លាយជានាយករដ្ឋមន្ត្រីអង់គ្លេសដោយស្វ័យប្រវត្តិតែម្ដងលើកនេះបេក្ខជនអ្នកទៀតអនុវិញគឺអតីតរដ្ឋមន្ត្រីការពារជាតិគឺលោកស្រីផេននីម៉កដូដូចជាលោកស្រីគឺថាដូចលោករីស៊ីសុណាក់ដែរលោកស្រីម៉កដូនេះក៏ធ្លាប់ឈរឈ្មោះហើយក៏
Johnson tại mặt đòn. Bà tam cả sát ông lê, lúc Boris Johnson đã ban bật cách lia cho bị đầm nay đã xa tại rừng ác sử, có công phong tại rộp lớn một bộ cụ bệ chén trong căn ẩm nạch chỉ thamay mặt đòn tiệt đài. Lúc Boris Johnson cứ mần toàn ban bật cách lời cá nơi bài cập hiệu bỏ lúc này lại tê có bàn tay xa mà chức bác áp hiệu ảnh dung môi chùm nguồn sức chứng nhất, công phong tệ thua dự tình nghiệp ca kháng nát cứ trong ai lúc Boris Johnson nóng tật lập một vĩnh bí bố kê dột hạ, cứ miên tại lúc Johnson mình ạ bỏ nó đàn ách bằng rùm xa mà chức bác, hai lúc cứ miên xa mà tập hiệu đầm bay chùm rôn ai cả nạ bác nâng ách nhạc nát nơi bí chân nam kháng mục. Có bàn tay xâm rạp mình trầy bạc cả năm nay mùa chùm nguồn xe tiết cứ thà lục Johnson đã cầm bông tay chọp nửa lái nửa khăn ngà xếp ảnh kết rồi bỏ sập hiếp tẹo tôn tình năng ca cho bạc cán lơ rương ảnh sử chụp liêng nửa khăn ngà đạp tế cầm bông tay bật tục đời xa tại chùm ngư đề tập bạc COVID nửa cứ thà cua tay lục nơi khuyết ngay bị chạy nửa bài mùa địa xến bị bột hạ bà lục Johnson trong tập lập một cả năm nay với nụ viết cư chỉ có đầy ảnh mạc lắng nát តើបេក្ខជនមួយណាស័ក្តិសមនឹងចូលកាលដំណែងនាយករដ្ឋមន្ត្រីអង់គ្លេសបន្តពីលោកស្រីលីស្ត្រាស់នោះទេប៉ុន្តែអ្វីដែលគេដឹងមើលឃើញច្បាស់នោះគឺមានបញ្ហារ៉ូប្រូចំពោះកំពុងរងចាំអនាគតនាយករដ្ឋមន្ត្រីអង់គ្លេសនោះមិនថាអញ្ចឹងបងប្អូន ចាសសុជនីតលោកស្រីលីស្ត្រាស់បានកាន់តំណែងជានាយករដ្ឋមន្ត្រីអង់គ្លេសបែបផ្លេចបន្ទោរមែនគឺមានរយៈពេលតែ40ថ្ងៃប៉ុណ្ណោះក៏ប៉ុន្តែវាបានបង្កធ្វើឲ្យអង់គ្លេសនឹងជួបវិបត្តិហិរញ្ញវត្ថុខ្លាំងក្លាមែនទែនគម្រោងច្បាប់កាត់បន្ថយប្រាក់ពន្ធរបស់អ្នកមានដល់អព្រាជាប្រិយភាពរបស់រដ្ឋាភិបាលលោកស្រីគឺថាត្រូវបានលុបចោលទៅវិញមែនក៏ប៉ុន្តែគឺវាបានធ្វើឲ្យអ្នកវិនិយោគបាត់បង់ជំនឿទុក
ដែលបានធ្វើឲ្យប្រជាជនអង់គ្លេសមានអារម្មណ៍ថាលោកហ៊ុនសែនមានភាពមិនប្រក្រតីនិងបានបង្កើតឱ្យមានការប្រឆាំងនឹងរដ្ឋាភិបាលអង់គ្លេសបន្ថែមពីលើវិបត្តិប្រាក់បំណុលកើនឡើងក៏មានផងដែរវិបត្តិហាមពលឡើងថ្លៃហើយនិងវិបត្តិអតិថិជនណាដែលកំពុងតែដាក់សម្ពាធខ្លាំងណាស់ទៅលើប្រជាជនអង់គ្លេស ដូច្នេះសុចនិតមិនថាបេក្ខជននានឹងចូលមកកាន់តំណែងជានាយករដ្ឋមន្ត្រីអង់គ្លេសបន្តពីលោកស្រីត្រាស់នោះទេគឺថាបេក្ខជននោះត្រូវតែរៀនសូត្របទពិសោធន៍របស់លោកស្រីត្រាស់ពីព្រោះថាដោយសារតែច្បាប់កាត់បន្ថយពន្ធលើអ្នកមានដែលគ្មានផែនការច្បាស់លាស់ដើម្បីជំរុញសេដ្ឋកិច្ចយ៉ាងដូចនេះលោកស្រីត្រាស់គឺត្រូវបានខ្ទាតចេញពីអំណាចដែលលោកស្រីទើបតែចូលកាន់បានតែ40ថ្ងៃប៉ុណ្ណោះសុចនិត